ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Arion Pharma Company ថាកាកបាទក្រហមកម្ពុជាបានប្រົບសន្និបាតបូកសរុបការងារអាណត្តិទី4និងលើកទិសដៅការងារអាណត្តិទី5ឆ្នាំ2019រហូតទៅដល់ឆ្នាំ2025បាទនៅថ្ងៃច័ន្ទនៅព្រឹកថ្ងៃច័ន្ទទី10ខែពិសាខឆ្នាំកុល10កើតខែពិសាខឆ្នាំកុលឯកសារពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី13ខែឧសភាឆ្នាំ2019សាខាកាកបាទក្រហមកម្ពុជាខេត្តព្រះសីហនុបានប្រពន្ធសន្និបាតបូកសរុបការងារអាណត្តិទី4នឹងលើកទិសដៅការងារអាណត្តិទី5ឆ្នាំ2019រហូតដល់ឆ្នាំ2025បាទអង្គសន្និបាតបានបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការសាខាអាណត្តិទី5ដែលមានសមាជិក13រូបស្ត្រី3រូបនិងសមាជិកបំរុង2រូបស្ត្រី1រូបនោះផងដែរបាទហើយយោងតាមកំណត់ហេតុកិច្ចប្រជុំលើកទី1នៃគណៈកម្មាធិការសាខាអាណត្តិទី5បានសម្រេចឯកភាពគ្នាជាឯកច្ឆន្ទជ្រើសរើសឯកឧត្តមយន់មីនអភិបាលខេត្តព្រះសីហនុជាប្រធានឯកឧត្តមលូកំលុនអនុប្រធានឯកឧត្តមមៀងស៊ីណេតអនុប្រធានលោកជំទាវកឹមញ៉អនុប្រធានលោកជំទាវប្រាក់ច័ន្ទសុខាហេរញ្ញឹកនិងលោកណប់ហេងជាលេខាធិការកម្មាធិការអាសាខាចំណែកឯឯកឧត្តមអ្នកអគ្គញាកុកអានជាប្រធានកិត្តិយសរួមទាំងអនុប្រធានកិត្តិយសចំនួន28រូបស្ត្រី2រូបនោះផងដែរលោកជំទាវពុំច័ន្ទទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជាក៏បានមានប្រសាសន៍ថាការប្រើប្រាស់ថវិការបស់កាកបាទក្រហមកម្ពុជាមានទម្រង់ច្បាស់លាស់តាមនីតិវិធីប្រកបដោយតម្លាភាពលោកជំទាវក៏បានរំពឹងទៀតថាសាខាកាកបាទក្រហមខេត្តព្រះសីហនុនឹងខិតខំគៀងគររកមូលនិធិសប្បុរសជនដើម្បីឲ្យមានលទ្ធភាពដោះស្រាយបញ្ហាជួនរងគ្រោះនិងជួនងាយរងគ្រោះឲ្យបានទាន់ពេលវេលាទៀតផងហើយក្នុងនាមជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះសីហនុអាណត្តិទី5ឯកឧត្តមយន់មីនបានធ្វើការបដិញ្ញាចិត្តយ៉ាងមុតមមថាទី1គឺកាន់ខ្ជាប់នៅគោលការណ៍គ្រឹះទាំង7នៃចលនាអន្តរកកបាទក្រហមនិងអន្តច័ន្ទក្រហមហើយទី2គឺលើកទឹកចិត្តប្រតិបត្តិតាមគោលការណ៍ណែនាំរបស់កកបាទក្រហមកម្ពុជាដើម្បីបំពេញភារកិច្ចមនុស្សធម៌នឹងឲ្យបានជោគជ័យហើយទី3គឺរក្សាសាមគ្គីភាពក្នុងជួរគណៈកម្មាធិការសាខានិងទទួលការប្រឹងប្រែងជាមួយកិត្តិយសសាខានិងឯកភាពរួមគ្នាដោះស្រាយបញ្ហាប្រឈមដោយស្មារតីទទួលខុសត្រូវនោះយ៉ាងខ្ពស់បំផុតបាទហើយទី4គឺដឹកនាំតម្រង់ទិសក្រមប្រតិបត្តិសាខានឹងឲ្យអនុវត្តឲ្យបាននៅគ្រប់ភារកិច្ចស្របតាមយុទ្ធសាស្ត្រកាកបាទក្រហមកម្ពុជានិងខិតខំគៀងគររកមូលនិធិពីសប្បុរសជនគ្រប់មជ្ឈដ្ឋានដើម្បីបម្រើការងារមនុស្សធម៌ស្របតាមវិស័យស្នូលទាំង4នៃយុទ្ធនាការកាកបាទក្រហមកម្ពុជាបាទហើយទី5គឺយកចិត្តទុកដាក់ក្នុងការបន្តការងារពង្រឹងអ្នកស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជានៅមូលដ្ឋាននិងពង្រឹងសកម្មភាពអប់រំសភាពសហគមន៍នោះផងដែរបាទហើយទី6គឺយកចិត្តទុកដាក់ពង្រីកនិងពង្រឹងសកម្មភាពយុវជនកាកបាទក្រហមកម្ពុជានៅឯគ្រឹះស្ថានសិក្សាជាគំរូក្នុងការងារមនុស្សធម៌ក្នុងគ្រឹះស្ថានសិក្សានិងសង្គមបាទសូមបញ្ជាក់ថាសន្និបាតនេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់លោកជំទាវពុំច័ន្ទទីនេះបាទអគ្គលេខាធិការកាកបាទក្រហមកម្ពុជាឯកឧត្តមជាមហិមអនុប្រធានកិត្តិយសអាណត្តិទី5ឯកឧត្តមយន់មីនប្រធានគណៈ
កម្មការកម្មាធិការសាខាអាណត្តិទី5អាយដមលូកំលួនអនុប្រធានកម្មាធិការសាខាអាណត្តិទី5និងជាប្រធានអង្គសន្និបាតលោកអុកញ៉ាឡាវកាំងប្រធានកិត្តិយសសហភាពប្រធានកិត្តិយសសភាពាណិជ្ជកម្មខេត្តព្រមទាំងគណៈកិត្តិយសសមាជិកសមាជិកាពេញសិទ្ធិមន្ត្រីបច្ចេកទេសទីស្នាក់ការកណ្ដាលយុវជនកាកបាទក្រហមកម្ពុជាអ្នកស្ម័គ្រចិត្តយុវជនកាយរិទ្ធអ្នកសង្កេតការសរុបទាំងអស់មានចំនួន155អ្នកនៅឯសាលប្រជុំធំនៃខេត្តព្រះសីហនុនឹងឯងហើយក្នុងនេះតំណាងខ្ញុំជាមួយលោកប៉ាធំក៏មានកិត្តិយសសូមអបអរសាទរចំពោះកាកបាទក្រហមកម្ពុជាសាខាខេត្តព្រះសីហនុដែលតែងតែខ្នះខ្នែងខ្វល់ខ្វាយលើជនរងគ្រោះក៏ដូចជាជនដែលខ្វះខាតអ្វីនោះគឺកាកបាទក្រហមគឺតែងតែជួយទំនុកបំរុងជានិច្ចបាទ